យើងនឹងគ្រូទាយមែន? មែនគ្រូទាយ ប៉ុន្តែដូចគ្រូទាយអញ្ចឹង។ ប៉ុណ្ណាយើងនឹងហើយមកមុខខ្ញុំធ្វើអី ដឹងខ្ញុំអៀនអត់? បងបាយកំសាខ្លាំងពេក យ៉ាត់ដៃសាក់ស៊ីទូរស័ព្ទខ្ញុំហ៎បង។ ហេអបអសាទរបង អាចប្រើប្រាស់វិញបានហើយ។ យេអូននេះ ទូរស័ព្ទបងអាចជួសជុលវិញបានហើយបង។ បាយដូចជាលើសពេកហ៎ វាយបង វាយវាយ អញចង់យកទូរស័ព្ទក្នុងទូនឹងទាំងអស់ហើយ មកកាយចោលក៏បានដែរ យ៉ាងច្រើនអស់4 5000 ព្រោះលុយឯងនៅក្នុងនឹង20000ជាងនោះ ឯងមានអត់ឯង? ទេ កុំមានរឿងមួយគាត់នេះ ខ្ញុំឲ្យ50ម៉ឺនសិន។ OK ឯងថ្ងៃក្រោយឲ្យស្គាល់មួកស្គាល់ក្បាលផង អាចឆ្កែតោះ។ ឯចុះមិនបវាយវាយ ឯចុះកាយខ្ញុំមិនវាយវាយខ្លាំងម៉េះ ជួបគ្នាស្អែកទៀតអូន។ អឺទៅបាត់អីចុះ ឯងធូធូទៀតឯង។ ចូលជៀនមកចូលលេងសិនបង ប្រូតណា ខ្ញុំមិនទៅសួរប្រូឯង ប្រូមិននឹងធ្វើអី ខ្ញុំមកសម្រាប់ហ្នឹង ប្រូឯងមានគោលម្ដងអី ខ្ញុំមករៀនធ្វើទូរស័ព្ទ ច្បាស់ថាមករៀនធ្វើទូរស័ព្ទបាទបង។ បងឲ្យដឹងគាត់ថាគេអត់? អឺ ហើយឲ្យប្រាប់ម៉ានដងទៀតថាគាត់មករៀនធ្វើទូរស័ព្ទ ហើយមិនក៏ទុកចិត្តគេម៉ែនេះ ឲ្យគេមកដេកដោះនៅផ្ទះទៀត ស្រីអីអញ្ចឹង។ ណែ គាត់ថាខ្ញុំមនុស្សមិនហ្នឹងនោះ ដេកមកប៊ីតា ហើយខ្ញុំដេកបន្ទប់នេះ តែនៅផ្ទះមួយគ្នា តែបន្ទប់ផ្សេងគ្នា។ មើលតើអាប៉ិហ្នឹងវាមិនមែនមករៀនធ្វើទូរស័ព្ទទេ គេមកធ្វើអីចុះ? អានេះឯងមិនដឹងអីហ្មង គិតច្រើនតែខ្លួនឯង អានេះអើយគ្មានយល់អីមិនតិចសោះហ្មងអី។ អាឡូប៉ា ហេបាទពូ ហេនៅណាគេ? ខ្ញុំឈ្មោះនុន។ អានុន ហើយឈ្មោះដូចស្រីចឹង ហើយពូ100ពូ ហើយចេញមកក្រៅបន្តិចមើល។ បាទពូ ហើយចេះជក់បរិយអត់? អត់ចេះផង។ ចេះផឹកស្រាអត់? ចេះ។ មកជើងខ្ទប់ទ្វារឡូ ចេះផឹកស្រាតែអត់ចេះជក់បរិយ រស់នៅដអីទេអឺទៀតហើយ។ ហែងអ្នកយាមទ្វារពាក់រូបឆ្កែហ្នឹងហើយ ពូពីណាគេដែរ មកមិនកាអីហែង មិនចង់ដឹងថាអញណាគេតិចទៀតហើយដឹងហើយ។ អាជាតិនេះនេះកូនអញហើយ ហ៊ានវាយមួយស្មើមកវាអត់? ហើយបាយទៅមកពីណា? អញទៅមកពីវាយសីមកហងស៊ីបាយ ហើយមានសួរនាំវាថានឹងរកអី? តោះពុកទៅផ្ទះវិញមក ឈឺអត់ពូ? និយាយថាយប់មិញគេមកបៀតអីណែ? អត់មានអីផង គេងទល់ភ្លឺហើយមកចោះ។ អូ បាទ អេតអីចឹងក្មួយ? ចាពូ ចាពូ ផ្ទះនេះក៏ត្រូវថ្លៃអញ្ចឹង សូមអញ្ជើញក្មួយឬអវ៉ាន់ចេញ។ អូ មិនទៀតហើយ ហើយកដាលយប់ហ្នឹងឲ្យខ្ញុំរើវ៉ាន់ម៉េច? ហើយចុះបើអាងាប់ហ្នឹងវាទេមកទិញទាំងយប់ហ្នឹង ពូមិនត្រូវលក់ទាំងយប់ដែរ។ ពូ ឥឡូវពូនិយាយគ្នាច្បាស់ស្នាណា ចាំព្រឹកចាំមកប្រាប់ខ្ញុំវិញ។ ចាំទីក្មួយ។ អាឡូអាឡូអាឡូម៉ាងាប់ដេកលក់បាត់ឥឡូវចាំផឹកចាំនិយាយគ្នាទៀត OK bye bye បើទៅមានតែរកផ្ទះថ្មីលោកុលស្អែកចាំទិញផ្ទះនេះមួយបានទេយ៉ាងអាម៉ៃហេថៃខ្ញុំសពគេនេះវាយបងបែរតែតង់ទី1នេះសម័យថាឲ្យមានផ្ទះខ្លួនឯងនៅបានពិបាកណាស់ដេញហើយចុះអាប៊ីយកវិញសពឃើញបណ្ណាគេដេញវាយអេភ្លេចបាត់ហ៎បងគេដេញវាយច្រើនពេកដឹងអាណាខ្លះហើយចុះពោនឹងថាមកម៉ែឃើញមកចឹងម៉េចឯគុលមកលឿនមករើពីនឹងដឹងទៅជួលនៅណាហើយចុះបងមានម្ចាស់ថ្មីគេទិញហើយឲ្យនៅ free នៅអត់គ្មានណាគេចិត្តល្អដល់ថ្នាក់ហ្នឹងឯងតែគេទិញបានគេនៅខ្លួនឯងឯងឥឡូវជឿលើនិស័យអត់នៅលើលោកនេះមនុស្សយើងបើសិនជាមាននិស័យគេអាចជួយយើងលើនឹងទៅទៀតហើយចុះយើងធ្វើម៉េចបានជួបជាមួយមនុស្សដែលមាននិស័យហ្នឹងអើជួនកាលយើងបានជួបគេគ្រាន់តែវាតន់ដល់ពេលមួយអូយពេលលើអញ្ចឹងខ្ញុំដូចចង់ជួបគេដល់ហើយនេះបើសិនជាមាននិស័យគឺគង់តែបានជួបគ្នាហើយនិយាយមែនក៏និយាយលេងនិយាយមែនយើងនឹងគ្រូទាយមែនមែនគ្រូទាយប៉ុន្តែដូចគ្រូទាយអញ្ចឹងប៉ុណ្ណាយើងនឹងហើយមកខ្ញុំធ្វើអីដឹងខ្ញុំអៀនអត់អញជាតិតណាជាតិម៉េចខ្ញុំមកលេងបានមែនអេតិចទៀតបាយមកលេងបានហើយព្រោះលោកគេដេញចេញហើយគេដេញចេញម៉េចផ្ទះនេះគេលក់គេលែងជួលឲ្យហើយហើយចេះក្រែងផ្ទះហ្នឹងគេកងត្រាឲ្យ2ឆ្នាំហ៎ហ្នឹងហើយតែនៅបាន3ខែឥឡូវគាត់លក់ឥឡូវចេះរើទៅនៅផ្ទះខ្ញុំនៅសល់2កន្លែងដែរតាខ្ញុំអត់គិតលុយអូនណានេះមនុស្សនិស័យល្អដែលនរឯងថានេះគាត់ជួយខ្ញុំច្រើនណាស់ណាបងនុនជួបបានមនុស្សដែលមាននិស័យអាចជាគូយើងមែនអត់មិនប្រកាសទេពេលខ្លះអាចនឹងមានអ្នកមាននិស័យល្អជាងនឹងទៀតក៏ថាបានស្អីក៏ញ៉ៃញ៉ៃម៉េះបើជួបមនុស្សដែលមាននិស័យហើយនឹងមានអ្នកមាននិស័យលើនឹងទៀតមានតែលើនាគុំនាតោះរើបានផ្ទះនោះក៏ប្រហែលប៉ុណ្ណឹងដែរនាចង់នៅមួយណាក៏បានឲ្យនៅមួយណាក៏បានដែរនេះម្ចាស់ផ្ទះថ្មីហ្នឹងគេអាចឲ្យយើងនៅ free នោះគេមកនោះខ្ញុំអរគុណហៀផ្ទះហ្នឹងគេឲ្យតែ50000ទេតែហៀឲ្យ70000ឈួតសុតមកពូឯងចាំឲ្យផ្ទះហ្នឹងកុំហៅអញពូអញមិនដែរយំវិញហីតោះមីជើញនោះមេឯងមើលតពលប៉ប៉ិនមេឯងមកបងបែងទិញផ្ទះហ្នឹងមែនទេបាទបងបាទហើយអញ្ចឹងពួកខ្ញុំអាចជួលបានទេអូសម្រាប់ពួកបងឯង no free បងឃើញទេបងមកវាយដូចអេដូចណាទេដួមួយបើកឡានមួយបងនេះម៉ាអូនណៃច្រឡំនេះហើយមនុស្សមុខដូចគ្នាម៉ាកណោមុខដូចគ្នាបងណោះហើយចុះលោកសម្រាប់ថាម៉េចនេះបងឯងជួលឲ្យខ្ញុំអត់ម៉ែជួលខ្ញុំឲ្យ no free នៅបងនៅ កញ្ចក់មកនេះមេឯងមិននិយាយដៃស្កែមកអញចឹងជាស្រ័យមេគេឲ្យថ្លៃជាងហើយគេឲ្យឯងប្រមាណ70000ហែងក្លេកក្លុកអាមកលុយឥឡូវឯងចង់មកចង់មេឯងលក់ដីចំណេញច្រើនតោះប៉ាអញផឹកតោះមេតោះទូរស័ព្ទពួកឯងមិនប្រាប់ខ្ញុំចោលបងអូចាំបាច់កាច់ទូរស័ព្ទខ្ញុំចោលអើអូនអើយពូតបានកាច់ទេអាមួយនោះបានអ្នកកាច់អាមួយណាវអាមួយមកទាលុយពូហើយអាអូនឯងវាយអូអាងាប់នឹងស្គាល់បាត់តែអូនឯងគុំទ្ររឿងវាយគេមួយដៃទៅបាក់ផងចាំពូតែទូរស័ព្ទសងអីចូលខែហ្នឹងមិនកបោយូរបែកូនអាឡៃរវល់រឿងផ្ទះជួលហ្នឹងណាបងបងមិនមកទូរស័ព្ទចាំទិញសងបងឯងបងឆ្លូញកុំខឹងអីបងអូយបងអត់ចេះខឹងទេហ្នឹងហើយបងឆ្លូញចាំខ្ញុំទិញសងតែបងឯងកុំខឹងណាអូថាបងចេះខឹងទេអូនទូរស័ព្ទនេះបងហៅជើងសាដៃមួយសាតិចប្រើបានវិញហើយចាំមិនហៅជើងសាដៃមួយសាទូរស័ព្ទវិញបងហើយខ្ញុំចេះលូកមាត់តែកុំឲ្យពិបាកខ្ញុំទិញសងហ្មងបងហ្នឹងហើយបងឆ្លូញខ្ញុំទិញសងហ្មងអើយចាប់រឿងថាមិនអីទេអូនចាំបងហៅជាងសាដៃឲ្យមកសាទូរស័ព្ទនៅហ្នឹងបងបាយកំសាខ្លាំងពេកយ៉ាត់ដៃសាក់ស៊ីទូរស័ព្ទខ្ញុំបងអបអសាទរបងអាចប្រើប្រាស់វិញបានហើយយេអូននេះទូរស័ព្ទបងអាចជួសជុលវិញបានហើយអញ្ចឹងមែនធ្វើឲ្យគាត់ហ៎បងបើបានណាមីនោះក្មួយនួនមកអ្នកមីងជម្រាបសួរចារដាក់ថ្វាយព្រះក្មួយមកក៏លេងមកក្មួយមីងឥឡូវមានផលិតផលថ្មីចង់ណែនាំឲ្យក្មួយស្គាល់អូទឹកដោះគោម៉ៃខាប់ទឹកដោះគោម៉ៃខាប់លក់ដាច់ណាស់ក្មួយយកចេញពីរោងចក្រម្ដង10តួលក់អស់លីងហ្មងបងនុនម៉ាក់នាំទាំងខ្ទិះដូងម៉ៃខាប់មកទៀតអូមានទាំងខ្ទិះដូងម៉ៃខាប់ទៀតមិនមែនមានតែប៉ុណ្ណឹងណាក្មួយនេះមានទាំងទឹកដោះគោស្រស់ម៉ៃខាប់ទៀតអូហើយចុះនេះអីគេត្រីខម៉ៃសមុទ្រអ្នកមីងនាំមកច្រើនណាមិនមែនមានតែប៉ុណ្ណឹងណាក្មួយនេះមានទាំងប៊ីចេងម៉ៃជាងទៀតហើយសុទ្ធតែរបស់មានគុណភាពតែខ្ញុំចាប់អារម្មណ៍លើទឹកដោះគោម៉ៃខាប់បរិមាណច្រើនជាងគេទៀត390ក្រាមហ្នឹងហើយក្មួយបរិមាណច្រើនជាងគុណភាពប្រសើរជាងនិងតម្លៃសមរម្យជាងអូហើយចុះគុណភាពមិនដែរអ្នកមីងផលិតផលមានគុណភាពក្មួយធានាថារសជាតិឆ្ងាញ់ជាប់ចិត្តមិនអាចបំភ្លេចបានបើអញ្ចឹងអ្នកមីងដាក់ខ្ញុំមកមុខ5ទូមកហើយដាក់តម្លៃពិសេសផងអូសម្រាប់ក្មួយដឹងតែតម្លៃពិសេសហើយព្រោះអីអនាគតទៅពួកយើងដឹងតែជាគ្រួសារតែមួយហើយបើអញ្ចឹងខ្ញុំគិតលាអ្នកមីងទៅវិញសិនណានៅបាយជាមួយគ្នាមកពេលក្មួយហីព្រោះអីខានជុំគ្នាយូរហើយអធិស្ឋានអ្នកមីងដោយសារតែខ្ញុំមានការចាំបាច់អញ្ចឹងខ្ញុំលាទៅអ្នកមីងសេអូនមកទៅហើយដឹងរវល់អីរវល់ម៉េះបងនុនឬមួយក៏មកខ្ញុំសិតតែមុនបានគេមិនចាប់អារម្មណ៍ចឹងម៉ាក់ហើយអ្នកជំនួយមានរវល់ចឹងហើយកូនហើយមកកូនឯងពុំជាបានតិចទៀតស្អាតវិញណាអញ្ចឹងខ្ញុំគិតលាអ្នកមីងទៅវិញសិនណាអ្នកមីងចាក្មួយហើយអាសាមកលេងផ្ទះមីងផងព្រោះផ្ទះមីងធំស្ងាត់អត់មានអ្នកនៅទេបាទឆ្ងល់អានឹងមកយូរហើយថាវាមានគោលបំណងអី ឈូឡើងជាតិហើយតំណាងជាតិបេនេះនៅផ្ទះអូនេះនេះអើយនេះនេះអើយជាតិហោ អូជាតិហ៎មកជាតិចូលក្នុងមកអង្គុយលេងឃើញខ្ញុំថាពេលហ្នឹងច្បាស់ជាមានបំណងអីមិនល្អហើយតកែគាត់ទេព្រោះពីមុនគាត់ប្រាប់ថាគាត់បាក់ឡានគេនេះបើមើលតាមកាយវិការមិនតកែឲ្យកូនចៅទេវាដូចជាខ្សែស្រឡាយគេអញ្ចឹងអាចនឹងកូនចៅគេធ្លាប់ធ្វើការយូរគេសិតស្នាលចឹងហីរឿងហើយយើងហើយចុះនៅផ្ទះហ្នឹងមិនអីដឹងម៉េចម្ចាស់ផ្ទះហ្នឹងគេឲ្យនៅគេមានសួននាំអីផងខ្ញុំពុំប្រាប់ប៉ាថាអាម៉េចមកអីពួកយើងការឆ្នាំហ្នឹងទៅលឿនពេកចៃហើយណាមួយពុកខ្ញុំជពាក់គេច្រើនណាស់ណាហើយចុះឡូវយើងចាំដល់ពេលណាទៀតកាហើយចាំបងជឿរលុយសងណាមួយប៉ាឥឡូវឃើញខ្ញុំរៀងមិនទេសំខាន់នាជឿចិត្តបងណាបងខ្លាចបាត់បងនាហើយចុះបងនិយាយចាំមកចាប់ដៃសុំភាសាមួយពុកសិនហើយដូចនិយាយចឹងពុកជពាក់គេច្រើនណាព្រោះការឲ្យខ្លាចពិបាកវេទនាសំខាន់លើចិត្តនាថាចង់ការអត់សុំគិតមើលមកយប់សិនណាប្រយ័ត្នខ្លួនផងខ្ញុំបារម្ភខ្ញុំតើណាជប់សិនមើលអីមិនមានរឿងអីបានចាប់ដៃចាប់ជើងគ្នាហ្នឹងរឿងខ្ញុំទេឆាប់សម្រាកខ្ញុំទៅងូតទឹកគេងហើយរឿងរបស់ខ្ញុំច្បាស់រឿងលុយនឹងមកប្រូសុំឈាមប្រូសុំឈាមប្រូសុំឈាមឲ្យគ្រាប់ភ្លើងម៉ែវាប្រូសុំឈាមលោកុលស្អែកហ្នឹងឯងទៅមកទូរស័ព្ទពូមកទូអស់ហើយឲ្យលើគាត់$30,000យល់ទេជុំយ៉ាជាងណាសវែឡើង17ដូចជុំយ៉ានឹងការមិនខ្លាចតែការឲ្យឆ្លោះគ្នារឿងលុយប៉ាក្មេកចោទថារលុយមិនសល់ដោយសារជួយពុកនឹងហ្មង